សូមគោរពស្វាគមន៍ជាថ្មីការចូលមកកាន់ channel ខ្ញុំបាទថ្ងៃនេះមានរូបមន្តមួយសម្រាប់ពើកម្លាំងបាទប្រើឲ្យគឺពើខ្លាំងតែម្ដងបន្ទាប់ពីយើងប្រើរយៈពេលកន្លះម៉ោង1ម៉ោងអញ្ចឹងណាអានេះវាបែបលក្ខណៈបង្កើនធម៌ពលឲ្យលឿនជំរុញអូនតូចយើងឲ្យក្តៅកគុកតែម្ដងអូខេបាទអញ្ចឹងគឺរូបមន្តយើងមានបាញ់ប៉ោះមួយផ្លែប៉ុន្តែយើងយកប៉ោះទុំណាបាញ់ប៉ោះមួយផ្លែយើងច្រោះយកតែទឹកឯងបាញ់ប៉ោះហ្នឹងយើងក្លុកឬមួយក៏យើងយកអីច្បាច់យកទៅទឹកវាក៏បានរុះវាយកទៅទឹកឯងបាទយកទឹកឯងដាក់កែវទី2គឺយើងចាក់កាហ្វេ Nestle ហើយក៏កាហ្វេ Goro ក៏បានដែរបាទយើងយកកាហ្វេ2ហ្នឹងយកមួយណាក៏បានយើងចាក់ចូលមកកញ្ចប់មកហើយទី3គឺយើងប្រើកូកាកូឡាណាកូកាកូឡាហ្នឹងដាក់ប្រហែលជាកន្លះកែវឬក៏មួយកែវហ្នឹងក៏បានដែរដាក់កូវាសពពិសាមុនពេលយើងចាប់ផ្ដើមដំណើរការណាធ្វើឲ្យអូនតូចយើងគឺរឹងមាំហើយយើងបានយូរមិនបាក់កម្លាំងអូខេគាត់ថាយើងមុនចាប់ផ្ដើមរយៈពេលពីកន្លះម៉ោងទៅ1ម៉ោងកុំឆាប់ពេកឲ្យវាចាប់ផ្ដើមចូលជាតិសិនហើយយើងអាចធ្វើការបានអូខេឥឡូវទៅបង្ហាញពីរបៀបនៃការធ្វើបងប្អូនអរគ្នាមើលបាទនេះគឺជាបាញ់ប៉ោះណាយើងច្បាច់វាតុនបន្តិចចឹងសិនមកបងប្អូនអាចយកប្រដាប់ច្រោះឬមួយក៏យើងយកវាទៅក្លុកក៏បានដែរបាទប៉ុន្តែយើងយកតែទឹកវាប៉ុណ្ណោះកាកហ្នឹងគឺយើងឆ្ោះចេញក៏បានឬមួយបើសិនណាយើងក្លុកឲ្យម៉ត់គឺយើងយកវាទៅឬមួយក៏ច្បាច់ចឹងហើយទៅដូចខ្ញុំចឹងក៏បានហើយយើងច្បាច់ហើយយើងចោះយកទៅទឹកវាក៏បានដែរបាទវាជាជំរើសរបស់បងប្អូនបាទច្បាច់វាឲ្យយកទឹកវាអស់មកពេញប៉ោះមកផ្លែមកណាបាទបន្ទាប់មកគឺយើងចាក់កាហ្វេ Nestle ឬក៏កាហ្វេ Goro ដូចខ្ញុំរៀបរាប់ពីដើមអញ្ចឹងក៏បានដែរយើងដាក់មកកញ្ចប់មកដាក់អស់ណាប៉ុន្តែនេះជាវីដេអូឧទាហរណ៍ខ្ញុំដាក់កន្លះចប់ទេបាទដាក់កន្លះចប់ឲ្យបងប្អូនមើលទេបាទបន្ទាប់មកគឺយើងកូរវាឲ្យលាយកាហ្វេបាទកូរជាមួយទឹកពេញប៉ោះឲ្យលាយតិចមកតមកយើងចាក់កូកាកូឡាចូលបាទហើយកូកាកូឡាហ្នឹងយើងចាក់កន្លះកែវឬក៏ជិតពេញមួយកែវក៏បានដែរបាទនេះជាឧទាហរណ៍អញ្ចឹងខ្ញុំចាក់ល្មមឲ្យបងប្អូនមើលទេបាទចាក់ចឹងហើយគឺយើងកូរវាទៅបាទកូរវាហើយគឺយើងអាចពិសាបានហើយពិសាជារៀងរាល់ថ្ងៃណាជាពិសេសគឺមុនពេលចូលគេងគឺអូនតូចនោះឡើងក៏បឹបតែម្ដងហើយអាចវ័យបានយូរទៀតផងបាទអញ្ចឹងគឺអត់មានអីពិបាកទេណាគឺគ្រាន់តែថាបងប្អូនធ្វើតាមការណែនាំក្នុងវីដេអូនេះទៅបងប្អូននឹងបានលទ្ធផលគួរជាទីគាប់ចិត្តហើយយើងព្យាយាមប្រើបងប្អូនខ្លះគាត់អត់ទាន់ទទួលបានផលលើកទី1ទី2យើងព្យាយាមប្រើមកទឹកសិនណាដោយសារពេលខ្លះរាងកាយយើងចុកខ្សោយខ្លាំងអញ្ចឹងយើងត្រូវការពេលវេលាខ្លះដែរបាទអញ្ចឹងគឺរូបមន្តមានប៉ុណ្ណេះទេកុំភ្លេចចុច Subscribe អ្នកមួយបាទសូមអរគុណបាទហើយចំពោះបងប្អូនដែលមានបញ្ហាខ្សោយហើយឈឺចង្ឆ្អែងណាបញ្ហាមិនងើបអូនតូចឆាប់ព្រោះពឹសបាទឲ្យម្ដងហើយ3 4ថ្ងៃឬក៏មួយខែកន្លះខែអីបាននឹងឃើញខ្ញុំបានមានប្រភេទថ្នាំត្រាំស្រាដើម្បីទៅជួយសម្រួលអូនតូចណាដែលមានបញ្ហាខ្សោយដូចខ្ញុំនឹងរាប់មិញនឹងមិនងើបខ្សោះឆាប់ចេញមានបញ្ហាឈឺសរសៃអីហ្នឹងបាទវាទៅជួយសម្រួលបានយ៉ាងពូកែស័ក្តិសិទ្ធិផងដែរយើងមានសេវាកម្មផ្ញើ25ខេត្តក្រុងសម្រាប់បងប្អូននៅតាមបណ្ដាខេត្តបាទគឺខេត្តឆ្ងាយឬមួយក៏នៅភ្នំពេញអីគឺបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទនៅក្នុងវីដេអូនេះហើយក៏ជាលេខ Telegram របស់ខ្ញុំផ្ទាល់ផងដែរបងប្អូនប្រើ Telegram អាចតាក់ទងតាម Telegram មកអូខេអញ្ចឹងគឺសម្រាប់បងប្អូនណាដូចខ្ញុំប្រាប់អញ្ចឹងថាមានបញ្ហាអសមត្ថភាពខាងអូនតូចខាងភ្លើភេទយើងអាចប្រើប្រភេទថ្នាំត្រាំសាថ្នាំបុរាណខ្មែរយើងបានគ្រាន់តែពេលខ្លះវាអត់លឿនដូចការគិតរបស់បងប្អូននៃថ្នាំខ្មែរយើងប្រើលក្ខណៈព្យាបាលឲ្យវារឹងមាំឲ្យវាខ្លាំងឲ្យវាបានយូរវិញហើយថ្នាំនេះដែរយើងប្រើបានទាំងបុរសនិងស្ត្រីចំពោះបងប្អូនស្រីៗដែលមានការឈឺឆ្អឹងឈឺឆ្អែងបាទឯហ្នឹងក៏អាចប្រើបានដែរបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកតាមលេខទូរស័ព្ទក្នុងវីដេអូនេះបានបាទសូមអរគុណ